Số sẽ nhận ra cái này có một cái YouTube channel Mr. Matthewson. Số có một cái quiz tip part 1. Tao số có một cái ngày nắng dương miền tip nơi trong cái thơ quiz. Chẳng là đó này nơi trong quiz này cứ dương miền play go do. Hai bên này đó này miền quiz á, hay này đó này trong đăng tha anh ấy đã mùi nào anh ấy đã mùi nào anh ấy đã mùi nào nên ở đây cho bao nhiêu phần bãi thử chẳng như từ mới tiếp từ ở đây là bây giờ mình cần lướt nó không cá bóng pin clear từ ở này ok ta lấy bớt xin chia cái tha bị play go do vì chiaประเภท cái giá sắp được này trong vì phần bãi mình tên này không cá này ở đây cô ta bóng pin mùi na chia mùi na thử ấy ta lấy nước nhà ta hay dùng mơ rule bao bia muối play គឺសំដៅទៅលើប្រភេទកីឡាដែលមានជាប្រភេទបាល់ play តើតើនឹងបាល់ណាហើយ go ភាគច្រើនបញ្ចប់ជាមួយនឹង ing អូខេអញ្ចឹង do គឺជាប្រភេទសកម្មភាពអូខេសកម្មភាពដែលគេដូចជាការ self defense គឺការការពារខ្លួនណាអញ្ចឹងពាក្យ play គឺបង្ហាញពីសកម្មភាពការលេងកីឡាដែលតទៅនឹងមានបាល់ហើយgo បង្ហាញពីសកម្មភាពដែលបញ្ចប់ដោយ ing ហើយពាក្យ do គឺបង្ហាញពីសកម្មភាពដែលបង្ហាញអំពីការការពារខ្លួនណាកាលប៉ុន្តែអ្នកនរគ្នាយល់អាប៉ុណ្ណេះមកធ្វើអានេះ C point បាទខ្ញុំបញ្យល់ទេត្រូវទេអញ្ចឹងទី1អានេះ hiking យើងប្រើនៅក្នុងនេះយើងប្រើគេplay go ឬក៏ do អ្នកនរគ្នាឃើញទេអានេះបញ្ចប់ដោយអីគេ ing អញ្ចឹងគឺ go hiking ត្រូវទេ go hiking easy តើ soccer ជាប្រភេទអីគេបាល់អញ្ចឹងនៅក្នុងនេះអីគេplay អីគេ play បាល់អញ្ចឹង ball បាល់ហើយគេអានេះឬក៏អានេះយើងឃើញច្បាស់ហើយមិនបាច់ទៅ compare ទៀតទេអញ្ចឹងគឺអីគេplay soccer ត្រូវទេតោះមួយទៀត karate play karate go karate ឬក៏ do karate តកតង karate គឺប្រភេទសកម្មភាពការពារខ្លួនអញ្ចឹង do នេះបង្ហាញពីអីគេការពារខ្លួនអូខេអញ្ចឹង do karate អូខេតោះឥឡូវយើង do karate ចូលប្រភេទ basketball វិញអីគេ basketball ប្រភេទអីគេកីឡាដែលតទៅនឹងសកម្មភាពដែលតទៅនឹងការមានបាល់អញ្ចឹងគឺ play basketball តោះឥឡូវពីរនេះអ្នកនរគ្នាខ្ញុំទុកពេលឲ្យរយៈពេល20 second 20 វិនាទីគិតមើលអានេះដាក់អីគេអានេះ judo ជាប្រភេទអីគេ judo គឺជាប្រភេទកីឡាការពារឬក៏សកម្មភាពការពារខ្លួនដល់ពេលការពារខ្លួនយើងប្រើអីគេ do easy តោះ do judo អូខេ do judo ហើយនេះ running បញ្ចប់ដោយអីគេ ing មើលមួយណានេះចាប់បានស្រេចអូខេអញ្ចឹង go running អូខេមិនដែរស្រួលទេច្បាស់អត់វាជួយអត់ហ្នឹងហើយបើសិនអ្នកនរនេះគិតថាវីដេអូ tips មួយនេះ quiz tip មួយនេះជួយអ្នកនរនេះជួយ subscribe YouTube channel Mr. Matthewson អ្នកមើលផងណាអរគុណច្រើនបាយ